បាទអីពួកហ្នឹងនេះហៅមួយនោះអត់មានទឹកទេទៅព្រឹកទឹកហៅចុះអីហៅលើកញើពីដេកស៊ីគេដែរដាក់ដាក់មើលតិចមិនគ្រូគេមិនគ្រូថាមិនគ្រូវ៉ាខៃថោមហ្នឹងសួយអីមានណាទីទេនេះតែគេមិនណាយាបីថ្ងៃហើយស៊ីដាក់ពីលេផមអាប៉ិចមកវិញផមអាមិនអានចាំខ្ញុំខំនឹងមិនមកទៅឆោតគ្នាវាបាបក្រាញ់មេតែមិនអត់ខ្ញុំចូលមករួយខាញ់ផមខោសម្បានខោសលុបពេកតែឡើងចាំមកទៅនេះអីអីខ្ញុំខ្វាយស្អប់មែនខោសត្រឡប់និយាយតែមកខ្ញុំឆាតចូលគ្រប់មួយចប់វិញចូលវិញលើអីបាយបាយមែនហើយមិនឆាតចូលគ្រប់ទេយកផុក YouTube វិញណោគេអាចខ្មៅគេបងបានហើយស៊ីមិនទៅគេទេ